ជាកូនតូលហ៎កូនឯងមើលថ្ងៃហ្នឹងថតបានពី3វីដេអូហ្មងមកណាណាធ្វើជាកូនតូលយើងហ្នឹងណាហ៎ហ៎ហ៎មើលមើលធ្វើជាកូនតូលហ៎មិននិយាយហ៎មើលគេយកបាំងមុខបើកមុខលៀមបើកខ្សែងលៀមកូនបើកលឿនបើកខ្សែងលឿនអឺចង់ធ្វើបាក់អើហ៎កុំមកលេងយកលេងកូនឯងលេងខូចប៉ាលេងខូចប៉ាមិនយើងនឹងហ៎ងុតទៅហើយចង់រឿងប៉ាហ៎ហ៎កូនងុតទៅហើយចង់រឿងប៉ាមែនកូនហ៎ហ៎អីហើហើអឺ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 អើកោកោចិត្តណែយើងនិយាយគ្នាហើយមិញណាកូនយើងនិយាយគ្នាហើយណាអត់មាននេះទេណាហេឡូមើលមើលយ៉ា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 អើដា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 លេងយំមែនហេលេងហេហេកូនកូនលេងយំមែនមើលមើលចុះវិញមើលកូនមើលកូនកូនលេងយំមែនអេអត់ទេអត់លេងយំទេអត់មានត្រូវលេងយំទេអេផលកូនមិនត្រូវលេងយំហ៎កូនមិនត្រូវលេងយំឥឡូវអីកូនលេងខូចប៉ាមែនហ្នឹងកូនកូនលេងយំអញ្ចឹងមិនត្រូវណាកូនណៃកូនមកលេងយំមួយប៉ាអញ្ចឹងហ៎កូនបាក់អេកណៃអូបាក់លេងខូចប៉ាកូនឯងលេងខូចប៉ាលេងខូចប៉ាណាកូនលៀបពាក់ផងហ្នឹងនៅអត់ដែរមកគេឲ្យកូនណៃខោបិទចិត្តកូនម៉េចដឹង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 ម៉េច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 ណាម៉េចទាញទៅក្របមុខខ្លួនឯងហើយហត់ស្រេចកូនឯងលេងខូចមែនហ៎ឃើញអត់ទេកូនឯងលេងខូចប៉ាអត់ទេកូនឯងលេងខូចប៉ាកូនឯងលេងខូចប៉ាអត់ព្រមអូកូនឯងលេងខូចប៉ាអូ